ចាក់កសូនលំអនកាយគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលវើត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងតម្រុយឆ្នាំយួនប៉ុស ABCD ថ្ងៃទី17ខែ1ឆ្នាំ2021ជូនពុកម៉ែបងប្អូនប៉ុន្តែមុននឹងចូលដល់តម្រុយឆ្នាំថ្ងៃទី17យើងក៏លើកមកមើលតម្រុយឆ្នាំថ្ងៃទី16ទាំងអស់គ្នាចឹងសម្រាប់ថ្ងៃហ្នឹងម៉ោង4កន្លះយើងអត់ចូលទេម៉ោង6កន្លះគឺយើងចូលលេខបុកមួយគ្រាប់15ចាហ្នឹងលេខអុសនៅប៉ុស B 12ចាចំណែកខ្ទង់ចិត្តចាប៉ុស A ចេញចិត្ត1ឲ្យចិត្ត2ចឹងឆិតមកលេខចូលអុសចិត្តចឹងសម្រាប់ថាថ្ងៃហ្នឹងគឺយើងចូលលេខបុកមួយគ្រាប់15និងអុស12ចានិងចិត្ត1ចាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនបានរើសខ្ទង់10ឬក៏ខ្ទង់ចិត្តយកធ្វើការផ្សងសំណាងពិសេសលេខ15គឺយើងចូលហើយពុកម៉ែបងប្អូនឥឡូវកុំឲ្យខាតពេលយូរយើងចូលដល់តម្រុយឆ្នាំថ្មីរបស់យើងគឺថ្ងៃទី17ខែ1ឆ្នាំ2021ហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានចុចជឿ Subscribe Channel របស់នាងខ្ញុំក៏សូមចុចជឿម្នាក់មួយផងរួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីនឹងមុនគេបងអស់ចាអញ្ចឹងសម្រាប់លេខតូចថ្ងៃហ្នឹងគឺមាន83ចាអញ្ចឹងតម្រុយឆ្នាំនេះគឺអាចលេខបានតែឆ្នាំវៀតណាមនិងឆ្នាំខ្មែរចាសរោ9ចា44ចានឹង68សម្រាប់ខ្ទង់អូសអញ្ចឹងបងប្អូនធ្វើការអូសនៅខ្ទង់សេរ៉ូចាខ្ទង់8និងខ្ទង់6អញ្ចឹងលេខអូសឆ្លាញ់ខ្ទង់ណាអូសខ្ទង់នឹងណាពុកម៉ែបងប្អូនសម្រាប់លេខធំគឺមាន120អញ្ចឹងលេខធំយើងគុណចាសេរ៉ូ46ចានឹង527ចឹងនេះគឺជាតម្រុយឆ្នោតយួនប៉ុស ABCD ថ្ងៃទី17ខែ1ឆ្នាំ2021ពុកម៉ែបងប្អូនគឺអាចយកទៅផ្សងសំណាងបានជូនពរសំណាងល្អនឹងហេហេទាំងអស់គ្នាសូមអរគុណសូមជម្រាបលា